ខ្ញុំប្រកាសណាខ្ញុំបាទជាថ្មីម្ដងទៀតអង្គកសោសូមក្រាបថ្វាយបង្គំគណៈកុតម្ចាស់ព្រះធរណុធរៈគុតព្រះអង្គជាទីគោរពសក្ការៈបាទហើយក៏សូមគោរពជម្រាបសួរបាទវត្តមានបងប្អូនព្រះមេស្ដាប់បាទទាំងក្នុងក៏ដូចជាក្រៅប្រទេសបាទនេះការផ្សាយផ្ទាល់កម្មវិធីរាត្រីរន្ធត់ពីស្ថានីយ៍វិទ្យុ FM សម្រាប់រាត្រីនេះបន្តទៀតកណាអញ្ចឹងយើងផ្សាយ3ប្រភពផ្សេងគ្នាក្នុងនោះយើងផ្សាយតាមរយៈវិទ្យុ FM យើងបាទយើងផ្សាយតាមរយៈ website គេហទំព័រនិងការផ្សាយតាមរយៈ page Facebook VOFM បាទរ៉ាឌីយ៉ូហើយសម្រាប់បងប្អូនដែលកំពុងតែតាមដានស្ដាប់តាមរយៈពេកលោកអាចចែករំលែកការសៀបបន្តចែកគ្នាស្ដាប់បាទអរគុណច្រើនតាអញ្ចឹងរាត្រីនេះគឺត្រូវនឹងរាត្រីទី900ខែអាសាបបតិតយៈសាមឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ក៏ត្រូវនឹងរាត្រីថ្ងៃអាទិត្យទី5ខែសីហាគ្រិស្តសករាជ2018កណ្ណាអញ្ចឹងកម្មវិធីយើងរាត្រីនេះនឹងមាននៅរឿងរ៉ាវផ្សេងៗក៏ដូចជាការភ្ជាប់នៅការចូលរួមពីបងប្អូនព្រះមេស្ដាប់ក៏ដូចជាវត្តមានគណៈគុណវិជ្ជាប្រសងគ្រប់ព្រះអង្គជាទីគោរពសក្ការៈដែលតែងតែនិមន្តព្យាយាមចូលរួមនិងទូរស័ព្ទចូលរួមពីបងប្អូនជឿកណាអញ្ចឹងរឿងរ៉ាវប្រលឹងវិញ្ញាណអមនុស្សតែយើងហៅថាខ្មោចព្រះបិសាចទាំងអស់នេះឯងមរិញគង្វាលជំនាញឬក៏អឋានជាដើមអំពើអាបធ្មប់ទាំងឡាយជំនឿបែបសាសនាព្រះយសូរកាយគឺនៅតែបន្តមានរហូតមកដល់បច្ចុប្បន្នបងប្អូនខ្មែរយើងជាច្រើនដែលលោកបានជួបបានឃើញបានឮហើយជឿជាក់ថាពិតជាមានមែនរឿងរ៉ាវទាំងអស់នោះហើយយ៉ាងណាមិញយើងនឹងជជែកក៏ដូចជាលើកឡើងរួមគ្នាបន្តទៀតប
កណ្ណាអញ្ចឹងព្រមម្នាក់ស្ដាប់ក៏អាចនិមន្តចូលរួមបាទប្រសងកណ្ណាកុំចាស់អាចចូលរួមតាមរយៈលេខទូរស័ព្ទដៃ2ខ្សែដែលយើងមានលេខស្មាត016 66 10 55កណ្ណានឹងសាខាតគឺយើងប្រើលេខ09 96 10 55ដែរកណ្ណាអញ្ចឹងលេខដូចគ្នាទេសម្រាប់ការចូលរួមបាទ016ស្មាតឬក៏099លេខសាខាត66 10 55 66 10 55កណ្ណាអញ្ចឹងឥឡូវនេះមុននឹងយើងធ្វើការអធិប្បាយសូមចាប់ការចូលរួមសិនបាទបាទអាឡូជំរាបសួរបាទអត់ដាច់ទៅវិញណាបាទអញ្ចឹងប្រិមិត្តយើងឃើញថាចូលរួមច្រើនប៉ុន្តែភាគច្រើនសញ្ញោណាបាទនឹងឯងបាទសិនជាអត់មានទេមិនបាច់សញ្ញោទេអធិស្ឋានបងប្អូនបាទលើបន្តទៀតអាឡូជំរាបសួរច្រើនបងយមអូកណាក្រាបថ្វាយបង្គំព្រះអង្គពីចម្ងាយដឹកគុណលើកទី1ដឹកគុណបាននិមន្តចូលរួមមកកាន់កម្មវិធីខ្មោចរិទ្ធិរយន្តធុតបងខារពីខាងឡើងយាទីណាខ្ញុំមានពីនិយាយប្រាប់ស្មានដែរទីខាងអត្បាល់ជឿគ្នាយមកណាកណាអូប៉ិតណាស់ដឹកគុណឥឡូវចាំខ្ញុំកណាតាមដានស្ដាប់សង្ឃដឹកការព្រះអង្គក៏ដូចជាញោមញាតប្រិមិត្តឥឡូវដឹកគុណអាចនិមន្តទៅរកកន្លែងណាដែលមានសេវាជាងនេះបន្តិចវាដូចជារអរអួលសង្ឃដឹកការដឹកគុណម្ចាស់អូច្បាស់ដឹកគុណប៉ុណ្ណឹងដឹកគុណច្បាស់ហើយញោមច្បាស់អូដឹកគុណសុំនិមន្តបន្តហើយទីតាមឡាយវាយូរឆ្នាំហើយញោមតាំងពី5ឆ្នាំហើយ5ឆ្នាំហើយអូហើយតើពេលគេទៅគូនចាស់លោកម្នាក់ដែរជាមួយអាត្មាហ្នឹងតើពេលកាលហ្នឹងអាត្មានៅជាប្រសងញោមកណាហេនៅជាប្រសងកាលហ្នឹងឥឡូវក៏នៅជាប្រសងដែរតើដឹកគុណកាលហ្នឹងអាត្មានៅជាប្រសងឥឡូវខ្ញុំជាប្រសងកណាឥឡូវបោះជាប្រសងទៅទៅម្លូវបោះបាន4-5វស្សាហើយ4-5ខែអូ4-5ខែកណាតើញោមហើយតើពេលគេគេទៅទិញភេសជ្ជៈប្រគេនលោកក៏ត្រឡប់មកគេឃើញចប់នឹងស្ទះហ្នឹងឃើញគាត់អង្គុយនឹងមាត់ចតាក៏ហាច់អ្នកដែលឆ្លប់គាត់ហ្នឹងញោមអូដល់ពេលគេហៅទៅគេណាំងក៏ឃើញយ៉ាងគេហៅអ៊ំអ៊ំអ៊ំមកអង្គុយម្នាក់ឯងកណាក៏វាមកនិយាយប្រាប់អាត្មាហ្នឹងអាត្មាអត់ជឿទេដល់ពេលថ្ងៃមួយក៏អាត្មាទៅលេងម៉ាក់ធន់ខាងមុខហ្នឹងកណាក៏ទិញភេសជ្ជៈអីហូបនៅក្បែរហ្នឹងអីនឹងផ្ទះហ្នឹងខាងមុខហ្នឹងដល់ពេលចេញមកវិញមិនគួរជឿញោមអូអូលេងនេះក្រណអាត្មានិយាយលើគឺក្បាលប្រកេះដល់ពេលមានអីក៏លេងគាត់ឲ្យខ្លាំងញោមអូយើងអត់ឃើញទេដឹកគុណណាអត់ឃើញរូបភាពទេប៉ុន្តែឲ្យក្លិនក្លិនអូក្លិនមិនដែរដឹកគុណក
្លិនខ្លិនខ្លិនដូចសាកសពឲ្យឈ្ងៀមដែរគេដុតញោមអូអាក្លិនគេដុតហើយណាគេបូជាហើយទៅលេងលេងក្តៅបាត់ជើងអាថ្មហ្នឹងមកឡើងមកលើអូបាត់តាំងពីនោះមកថ្មបានជឿតាំងពីនោះឯងបានជឿពិតប្រកបមែនទេញោមវាសុកសុកវាបណ្ដាលថាធំក្លិនឈ្ងៀមគេដុតខ្មោចមិនចឹងដែរគុនណាតែហេតុអីដែលវាដែលវាឲ្យក្លិនបែបហ្នឹងចឹងយើងអាចសិនទៅថាដោយថាចង់សួរសុខទុក្ខញោមធ្លាប់ស្គាល់ធ្លាប់ជួបគ្នាណាតែគុនអូធ្លាប់ប៉ុន្តែអាត្មាធ្លាប់ស្គាល់ទេប៉ុន្តែធ្លាប់ស្គាល់មេដាគាត់នៅដែររស់កណាតាក់តបហ្នឹងគាត់គាត់ស្លាប់ហ្នឹងដល់តាក់តបពីធ្វើញោមគេធ្វើមិនដូចគុនគេធ្វើអំពើធ្វើអីហ្នឹងណាគេធ្វើអំពើញោមអូអូតែពេលត្រង់ហ្នឹងទៅលីងអាត្មាតែគេនិយាយឆ្នៃដងមកអាត្មាវាព្រោះមួយនឹងវាវាធ្លាប់កុហកច្រើនញោមកណាចឹងទៅដល់ពេលកណាអាត្មាអត់ជឿក៏ម្ដងទៀតក៏វានាំទៅម្ដងហ្នឹងឯងមក9ជាងញោម9យប់ជាងណាអូបានអាត្មាមុតមកចូលចូលវត្តវិញបានលេចឲ្យក្លិនជាក់ផ្ដែងមែនហ្នឹងបានអាត្មាជឿមកនិយាយប្រាប់នឹងនិយាយនៅនៅក្នុងវត្តតាមពីនោះមកគេមិនដែរជឿអាត្មាមិនដែរអីទេហើយមួយទៀតអាត្មានៅស្រុកភូមិព្រៃធំញោមកណាអាហ្នឹងខ្មោចចាក់តប19ឆ្នាំមនុស្សស្រី19ឆ្នាំមកបានស្លាប់ដែរគុណស្លាប់ដឹងគេចាប់មកលោមញោមអូរំលោភគ្នាហើយសម្លាប់គ្នាចោលអតិរិឆានណៅនេះអូកណាដល់ពេលគេរោរឿងរ៉ាវនឹងវាអត់ដឹងញោមកណាគេលុបលុបផុសតាំងនឹងចោលដល់ពេលចឹងទៅក្មេងហ្នឹងគេខ្វៀលគោបាត់លាក់5ថ្ងៃកណាតាំងពីខែចូលឆ្នាំថ្ងៃទី1ឆ្នាំនឹងអូអមតែឆ្នាំ2017ញោមកណាឆ្នាំទៅវិញបងដល់ពេលមានអីក៏អាត្មាថាំងលេងនិយាយប៉ាត់ប៉ាត់លោកលោកឪនៅគង់វត្តនៃធំក៏ថាអូតែមានមេត្តានេះស្លាប់មួយហើយក៏ក៏លោកថាយីនេះអីកូមាត់ទៅតិចទៅម្លេះមិនក៏ដឹងណាចាំមើលមិនធូរគេមកខ្ចីចាស់លែងលោកឯងតែអាត្មាថាអញ្ចឹងចុះមែនក៏ទៅសួរក៏ទៅសួរគេថាមនុស្សសាកសពតែគេស្លាប់បាន4-5ថ្ងៃហើយមនុស្សស្រី19ឆ្នាំដល់ពេលមានអីក៏អាត្មាសុំទៅទៅដល់ធ្វើជួយធ្វើចង្ហាន់ធ្វើអីញោមយីពេលហ្នឹងជួយធ្វើចង្ហាន់ធ្វើអីហ្នឹងអត់តាន់ទេណាអត់តាន់មានអត់តាន់គេអត់តាន់យកសាកសពមកទេញោមអូបានន័យថាទាំងដឹកគុណទាំងអ្នកដតីទៀតលោកអត់ដឹងថាអ្នឹងស្លាប់ទេណាបងបាទកណាតតទៅពេលដែលបន្តទៀតក៏យកសាកសពមកបន្តដឹកគុណតអាហ្នឹងមុនដំបូងអាហ្នឹងស្មាដឹងទៅនឹងគេថាមនុស្សស្លាប់ក៏អាស្មាសុំទៅជាមួយគេដែរតែជួយធ្វើចង្ហាន់គេញោមគាត់ដឹងថាដំណឹងថាមានមនុស្សស្លាប់បងកណាដឹកគុណអាយឃើញគេទៅខ្ចីចានក្នុងវត្តក្នុងអីចឹងទៅក៏អាត្មានឹងទៅសុំគយូនគេមកជាមួយជួយធ្វើចង្ហាន់ធ្វើអីហ្នឹងញោមកណាដឹកគុណដល់ពេលអាត្មាយូចង្ហាន់យូអីមករៀបជួយធ្វើចង្ហាន់ឲ្យគេអីចឹងទៅ
ក៏លេងធ្វើអីឆ្អិនអីឆ្អិនហូបបាយរួចហូបបាយរួចក៏លេងមកទូលេងធំក្លន់លើគ្រូក្បាល់ខ្ញាក់ហ្នឹងអាដៃនឹងព្រឺគីងគួងខ្ញុំកណាដឹកគាត់អូគឺចឹងហើយទូចាំងវិញគេមិនអាចស្គាល់ទៅ2ដងថ្ងៃខ្ញុំអូអូអាហ្នឹងអាខ្មោចជាក់ស្ដែងហ្មងនិយាយប្រាប់គេលឺព្រឺក្បាល់ខ្ញាក់ប្រហុយហើយចាំមិនដឹកគាត់ដឹងថាខ្មោចនឹងមកខ្មោចស្រីក្មេងនឹងគេបើកយន្តគេបើកយន្តមកដឹងចឹងទៅយូរណាស់គាត់មកទៅគាត់មកទៅយាមកន្លែងគយុននឹងទៅគាត់ស្មាថាបើយើងញៀតពីញៀតនឹងគ្នាកុំតកែកាន់គ្នាកុំទៅឲ្យក្លិនឲ្យអីចឹងក៏បាត់ពេលហ្នឹងទៅញោមកណាអូនឹកចាក់ចិត្តមែនថ្ងៃបងគុំនុំចង់អាកៀតខ្លាំងណាស់គ្រាស្លាប់ដោយសារអំពើអយុត្តិធម៌អញ្ចឹងណាដោយគុណម្ចាស់ក៏មែនហ្នឹងតែណាអញ្ចឹងបើសិនជាយើងមើលខ្សែភាពយន្តណាការដែលខ្សែភាពយន្តគេលេងឡើងដូចគុណក៏វាមិនខុសនឹងស្ថានភាពពិតជាក់ស្ដែងអញ្ចឹងដែរតាមវល់មែនហ្នឹងខ្ញុំប្រលឹងវិញ្ញាណនឹងចង់អាឃាតនឹងបុគ្គលដែលឥឆានហ្នឹងណាដូចគុណដែលវាបានប្រព្រឹត្តនៅអំពើស្មោកក្រោកថោកទាបរោគលេខដាក់គ្មាននឹងទៅលើរូបគ្នាអញ្ចឹងវល់វល់ណាស់ហើយខ្ញុំធ្លាប់បានសួរព្រះអង្គម្ចាស់មួយអង្គដែលលោកជាគ្រូខាងសូត្រឆ្វេងមួយរូបនៅខាងវត្តបាត់ដំបងណាគុណសមត្ថកិច្ចលោកមានជំនាញហើយក្នុងការរករោគតាមរយៈជំនាញរបស់សមត្ថកិច្ចក៏ប៉ុន្តែអ្នកប្រលឹងដែលបានស្លាប់ចែកឋានបែបផ្លូវជំនឿវិញ្ញាណដែលស្លាប់ទៅតាមរយៈដែលវាសម្លាប់ហ្នឹងគឺតែងតែអន្តលតាមប្រាំឲ្យបង្ហាញនៅអាចជនអាក្រក់ហ្នឹងជនអាក្រក់ខ្ញុំជនអាក្រក់ហ្នឹងឲ្យនឹងឈឺឃើញនឹងចាប់បានមិនយូរមិនឆាប់ទេរឿងរ៉ាវអត្តឃាតឃាតកម្មសម្លាប់នេះគឺមិនយូរទេភាគច្រើនមិនយូរតាមដែលយើងមើលសពថ្ងៃនេះណាដឹកគុណដោយរបៀបមិនក៏ដោយឧទាហរណ៍ថារៀបចំស្អាតបាតដាក់ក្នុងនេះក្នុងនោះបោះចូលព្រៃហេតុអីដែលត្រូវប្រជាប្រដ្ឋលោកឃើញឬក៏ស្ដែងចេញឲ្យមនុស្សបានដឹងថាមាននេះមាននោះអញ្ចឹងមែនទេគុណនេះប្រសងលោកមានសង្ឃដីកាអញ្ចឹងហើយខ្ញុំកណាជឿទៅលើរឿងរ៉ាវហ្នឹងដែរកណាអញ្ចឹងតើមានរឿងពិតបានអាត្មានេះចេញពីទៅពីទៅដៃចេញទៅខ្ញុំកណាហ្នឹងមានអញ្ចឹងឯងតតែយើងជួបពិតតតែព្រះអង្គអង្គឯងជួបផ្ទាល់អញ្ចឹងទៅមិនដឹងថាអារឿងរ៉ាវហ្នឹងយើងបានវាជឿបានទេបាត់ជឿមែនខ្ញុំកណាខ្ញុំកណាពីមុនក៏មិនជឿដែរប៉ុន្តែរយៈប្រហែលឆ្នាំនេះដែរគឺជឿខ្លាំងទៅលើព្រលឹងវិញ្ញាណកណាអញ្ចឹងអរគុណមែនទែនព្រះអង្គដែលបាននិមន្តជួបរួមកណាឲ្យប្រកេនពោព្រះអង្គមានកម្លាំងប្រលាំងនឹងមមួនពីជិះឆ្ងាយពីរោគអពាតផ្សេងៗដូចគុណម្ចាស់បាទសាធុខ្ញុំហើយខ្ញុំមានសេចក្តីសុខក្តីចម្រើនណាស់ខ្ញុំសាធុក្រាបថ្វាយបង្គំព្រះតូលាខ្ញុំកណាដឹកគុណបាទព្រះបដិស្ដាប់យើងវិនិច្ឆ័យណាបាទទៅលើការពិតជាក់ស្ដែងចឹងយើងត្រឡប់មកវិញតើអ្នកដែលធ្វើរឿងរ៉ាវទាំងអស់ហ្នឹងនៅក្នុងសង្គមខ្មែរយើងគឺមានច្រើនដែរតាមរយៈការដែលយើងដឹងបានតាមបណ្ដាញសង្គមដែលបានបង្ហាញឲ្យយើងឃើញស្ដែងអញ្ចឹងបាទជាជំនាញរបស់សមត្ថកិច្ចដែលលោកមានជំនាញក្នុងការស្រាវជ្រាវរុករោគបាទដល់សកម្មក្នុងការវិនិច្ឆ័យរោគនៅគិតកោប៉ុន្តែពាក្យខ្មែរយើងមួយម៉ាត់ឈាមស្រែកស្បែកហៅណា
លឹងវិញ្ញាណអ្នកដែលបានស្លាប់ទៅនឹងគឺនឹងអន្តោតាមប្រាណអ្នកឯងមិនអត់បានក្តីសុខទេវាអាចនិយាយបានថាវាជាអតិពលផ្សេងផ្សេងដែលធ្វើឲ្យគាត់នឹងទុកអារម្មណ៍អីនឹងមិនបានណាអត់បានគិតអំពីលទ្ធផលរួចហើយណាមានតែបងប្អូនមានរឿងរ៉ាវនឹងយូរហើយបើយើងមិនអាចសន្និដ្ឋានថាវាជារឿងរ៉ាវពិតទេបងប្អូនប្រិមម្នាក់ស្ដាប់កណាគុណម្ចាស់វាអាចថាវាជារឿងរ៉ាវដែលយើងឮតាមរយៈការនិយាយតតគ្នានៅក្នុងភូមិមួយអញ្ចឹងជាពិសេសកាលឡើងមិនមែននៅទីក្រុងទេភាគច្រើនទៅតាមបណ្ដាបងប្អូនទៅតាមតំបន់ដាច់ស្រយាលស្រុកស្រែចំការដែលកើតនៅរឿងរ៉ាវនេះភាគច្រើនបាទតាមរយៈក្មេងស្រីឬក៏បងប្អូននារីបងនារីដែលគាត់រៀងដាច់សង្វែងទៅធ្វើនេះធ្វើនោះតាមរយៈដូចប៉ងមានសង្កេតថាគ្នាទៅគ្វាកោឬក៏ទៅណាទៅនៃជននឹងវាចាំតែមើលបងប្អូនអ្នកភូមិស្រុកចេះបាត់ឆ្ងល់ថាក្មេងម្នាក់នឹងវាដូចជាមិនអីទេមិនដែលបាត់ពីផ្ទះមកថ្ងៃទេបាទចេះតែសង្ស័យណាចេះតែសង្ស័យហើយក៏រោមមិនតាន់ឃើញដែរដល់ពេលដែលថាម្លងដល់ស្អែកទៅនៅតែមិនឃើញមកចាំរហូតដល់បាយថ្ងៃត្រង់នៅតែមិនឃើញមកជាពិសេសលោកឪពុកអ្នកម្ដាយហ្នឹងចាប់ផ្ដើមឆោឡោថាបាត់កូនបាត់អីរោមឃើញអ្នកភូមិហ្នឹងក៏បាត់ឃើញរោមិនឃើញក៏បានរៀបការទៅសមត្ថកិច្ចភូមិឃុំបានថ្នាក់ឃុំខេត្តឯហ្នឹងដើម្បីជួយស្រាវជ្រាវរកមើលខាងសមត្ថកិច្ចលោកក៏បានដុតដៃដុតជើងក្នុងការបំពេញបេសកកម្មការងារជួយប្រជាពលរដ្ឋម្លងបានមួយថ្ងៃមិនរំតាន់ឃើញទេយប់ថ្ងៃទី3យប់ថ្ងៃទី3ពុកម្ដាយរសាប់រសល់ដេកមួយភាំងអ៊ំប្រុសក៏ដេកមួយភាំងចុះប្រហែលយប់2យប់អីកន្លែងតែបារម្ភកូនរោមឃើញណាយោសពឃើញកូនស្រីគាត់នឹងស្រស់ស្រស់នឹងបងនៅឈូចង់ជឿគាត់និយាយចឹងអូមិនជឿមិនបានរឿងហ្នឹងយើងមិនជឿមិនបានគាត់ថាមកប្រាប់ហ្មងពុកដើរចេញពីភូមិប្រហែលជា7ម៉ាគីឡូដីនឹងតាមការនិយាយមកណាបងប្អូនពុកដើរចេញពីភូមិឲ្យផុតម៉ាគីឡូដីម៉ាគីឡូដីជាងនឹងបត់ឆ្វេងទៅគុំកពោតមួយទៅអានេះយកក្នុងសុបិនគាត់ណាដែលគាត់ឃើញកូនស្រីគាត់ដែលបានតាមរោគមិនឃើញពីថ្ងៃហ្នឹងបាទថាឲ្យដើរផុតម៉ាគីឡូដីឬក៏ម៉ាគីឡូដីជាងហ្នឹងបត់ឆ្វេងទៅកពោតមួយបាទហើយពុកនឹងឃើញកូនហើយនឹងឃើញខ្ញុំហើយកំពុងតែនៅនឹងឯងអត់ទៅណាទេទៅគាត់តែប៉ុណ្្នឹងគាត់ភ្ញាក់ខ្ញាគាត់ថាគាត់ភ្ញាក់ខ្ញាហ្មងឬសបល់ខ្ញាហ្មងគាត់ថាកូនគាត់ប្រហែលជាមានរឿងអីហ៎ប្រាប់ប្រពន្ធស្អែកឡើងមិនបាច់នេះច្រើនទេបាទហៅអ្នកភូមិអ្នកស្រុកទៅមែនប្រហែលជា10នាក់អីដែរតែហ្នឹង
បាទនាំគ្នាទៅមែនដើរចេញទៅមែនអធិស្ឋានបងប្អូនសំទុះដើរទៅមែនប្រហែលជាប៉ុណ្្នឹងមែនបត់ឆ្វេងឃើញសាកសពគ្នាមែនអូអានេះបានគាត់ថាអូព្រលឹងវិញ្ញាណប្រាប់ហ៎រឿងរោមឃើញបាទតើឃើញចាប់ផ្ដើមនេះដែរហើយព្រលឹងគ្នាស្លាប់ទៅហើយអឺសាកសពគ្នាបានចែកឋានទៅហើយអញ្ចឹងព្រលឹងនឹងក៏បានចេញពីរូបកាយហើយអញ្ចឹងរូបកាយគឺចាប់ផ្ដើមប្រែប្រួលហើយបាទឃើញសាកសពនឹងនៅដេកនឹងបាទតាមកសោវិច័យតាមរយៈការមានស្នាមម្រាមដៃណាចាំបាច់ត្រង់ទៅចង្កោបាទករណីហ្នឹងការពិតបងប្អូនតែយើងបានលើកតតគ្នាតែយើងមិនមានមូលដ្ឋានណាមួយច្បាស់លាស់ដែលគេបានរៀបរាប់ប្រាប់អញ្ចឹងក៏បានធ្វើបន្តតាមប្រពៃណីបាទហើយចុងក្រោយក៏បានវិញមករកឃើញបាទអាស្ទាវមួយនៅក្នុងភូមិហ្នឹងដែលវាភ្លឺតភ្លឿនដាក់គុកមកជីវិតគឺត្រឹមត្រូវបំផុតតែយើងអត់មានច្បាប់កាត់ទោសប្រហារជីវិតទេមិននៅស្រុកគេមានគេថាដាក់គុកមកជីវិតល្អជាងឲ្យស្គាល់តការលំបាកលំបិនមើលអេបាទបាទយើងត្រឡប់មកវិញបងប្អូនព្រមម្នាក់ស្ដាប់ត្រឡប់មកវិញអ្វីដែលខ្ញុំចង់បង្ហាញហ្នឹងគឺជាជំនឿព្រលឹងវិញ្ញាណដែលបានបន្តតាមប្រាំទៅដល់ឪពុកខ្លួននោះបាទដែលបានបន្តព្រលឹងទៅពញ្ញុលណាពញ្ញុលសពឪពុកបាទនៅក្នុងយោសពថាទៅទៅចម្ងាយផ្លូវប៉ុណ្ណេះបត់ទៅឆ្វេងទៅកន្លែងហ្នឹងនឹងបានឃើញហើយនឹងបានឃើញខ្ញុំហើយនឹងបានឃើញកូននៅហ្នឹងហើយតាំងយើងចង់បង្ហាញកន្លែងហ្នឹងឯងដែលថាព្រលឹងវិញ្ញាណបានបង្ហាញឲ្យឃើញចឹងក៏បានរកឃើញស័ក្តិសមនឹងមែនតែគ្នាបានបាត់បង់ជីវិតរួចទៅហើយកណានេះគឺជារឿងរ៉ាវមួយដែលយើងចង់បង្ហាញផ្សារភ្ជាប់ទៅនឹងការនិមន្តចូលរួមពីព្រះអង្គម្ចាស់ដែលគុណដែលបានមានសង្ឃដឹកការទៅលើរឿងរ៉ាវនេះខ្ញុំកណាក៏ភ្ជាប់ទៅហើយក៏មិនដែលបាននិយាយរឿងរ៉ាវនេះបាទអញ្ចឹងក៏យើងជាសារមួយដែរសម្រាប់បរិយយើងបាទសូមគិតអំពីលទ្ធផលវិតាមរយៈផ្សេងផ្សេងរូបភាពផ្សេងផ្សេងដែលមនុស្សបានឃើញកណាដែលមនុស្សបានឃើញតាមរយៈការឃើញនៅរូបភាពស៊ីស៊ីតាមរយៈអីហ្នឹងវាធ្វើឲ្យមនុស្សបានដែលគាត់ខ្វះការពិចារណាបន្តិចកន្លែងហ្នឹងទៅជាមោបាក់មោបិតណាធ្វើរឿងរ៉ាវហ្នឹងតែសូមឲ្យគិតពីលទ្ធផលណាបាទតើទីយើងធ្វើឲ្យខុសហើយខុសធ្ងន់ហើយអញ្ចឹងគ្មានអ្វីក្រៅពីការតបស្នងនៅអំពើរបស់យើងវិញទេអញ្ចឹងហើយយើងនឹងមានរឿងរ៉ាវទៀតសម្រាប់ការលើកឡើងហើយក៏មានការទូរស័ព្ទចូលរួមនិងនិមន្តចូលរួមទៀតខ្ញុំកណាឃើញមានការចូលរួមច្រើនឥឡូវសូមពេលវេលាបងប្អូនព្រមស្ដាប់កណាគុណម្ចាស់មួយនាទីកន្លះបាទក្នុងការជួបជាមួយនឹងម្ចាស់ឧបត្ថម្ភនៃការផ្សាយយើងបន្តិចបងប្អូនណាគឺស្រាប់ពីកម្ពុជាដូចតទៅបាទ
បើអ្នកចូលចិត្តលេងភ្លេងត្រូវលេងឲ្យកាន់តែអស្ចារ្យមួយកម្រិតទៀតមានវិធីច្រើនក្នុងការបង្កើតចង្វាក់ភ្លេងឲ្យកាន់តែសប្បាយបើអ្នកចូលចិត្តផ្សំព្រេងត្រូវតែបន្តស្វែងរកផ្លូវទៅកាន់កន្លែងផ្សំព្រេងមួយដ៏អស្ចារ្យបើអ្នកចូលចិត្តសេរីភាពត្រូវតែกินសាឡាបងលើពីភាពក្លាហានរបស់អ្នកហើយបើអ្នកចូលចិត្តរសជាតិនៃភាពទាន់សម័យដល់ពេលទទួលយករសជាតិថ្មីជាមួយគ្នាស្រាប់មានកម្ពុជារសជាតិនៃភាពទាន់សម័យពិសារដោយការទទួលខុសត្រូវឈ្នះឃ្លីមតេផ្លេតរាប់ពីលោកអ្នកពិសារស្រាប៊ីកម្ពុជាស្រាប៊ីស្តោតបាលីប្លែកស្រាប៊ីគូដូស្រាប៊ីគូដូស្តោតទឹកផ្លែឈើជូបភេសជ្ជៈអាយសនិងភេសជ្ជៈប៉ូវកម្លាំងវើកសរួចឆ្នះរង្វាន់ពីក្របីកំប៉ុងសូមទូរស័ព្ទទៅលេខ0679002902ដើម្បីបើករង្វាន់រង្វាន់នឹងប្រកាសជូនក្នុងរយៈពេលតែ7ថ្ងៃប៉ុណ្ណោះកុំភ្លេចរក្សាទុកនៅក្របីកំប៉ុងដែលឆ្នះរង្វាន់ឈ្នះភ្លាមទេផ្លែកណាខ្ញុំបាទអ៊ំកុសលក៏សុំក្រៅថ្វាយបង្គំព្រះអង្គកណាគុណម្ចាស់ជាថ្មីនិងគ្រប់ជម្រាបសួរបងប្អូនប្រិមិត្តយើងទាំងក្នុងក៏ដូចជាក្រៅប្រទេសបន្តទៀតនារាត្រីទី900ខែអាសាបនេះកណាត្រូវនឹងរាត្រីថ្ងៃទី5សីហា2018ក្នុងកម្មវិធីរាត្រីរន្ធត់ពីស្ថានីយ៍វិទ្យុ FM បន្តកម្មវិធីគឺនឹងនិយាយអ្វីទៅលើរឿងរ៉ាវព្រលឹងវិញ្ញាណខ្មោចព្រាយបិសាចបានអំពើអាបធ្មប់ទាំងឡាយជំនាញអឋានឬក៏ជំនឿបែបសាសនាដែលបន្តមកដល់បច្ចុប្បន្ននេះហើយក៏មានបងប្អូនជាច្រើនលោកបានជឿជាក់ទៅលើរឿងរ៉ាវនេះមិនថាប្រសាឬក៏ប្រសងទេមួយចំនួនធំបាទហើយដូចគ្នានេះដែរប្រសិនបើបងប្អូនប្រិមិត្តក៏ដូចជាប្រសងកណ្ដាលគុណមេចាស់លោកមានទៅកាប៉ិតអាចនិមន្តនឹងទូរស័ព្ទដើម្បីចូលរួមចែករំលែករួមគ្នាបាននៅក្នុងការផ្សាយផ្ទាល់តាមរយៈលេខទូរស័ព្ទដៃ2ខ្សែគណៈគឺយើងមាន016 66 10គុត55និង099 66 10គុត55គណៈ096ក៏099ក៏បាន016ក៏បានហើយសុំចប់មួយប្រព័ន្ធសិនបាទអាឡូជម្រាបសួរបាទបាទអរគុណបងអូនជួយនិយាយលឺតិចណាបាទរិះសោយសំឡេងខ្លាំងបាទដាក់គៀកបត់បាទដាក់ទូរស័ព្ទមកពីខាងណាវិញបងខាងជម្រាបបង
ខាងខេត្តសិមរៀបណាបាទអរគុណច្រើនដែលបានចូលរួមបងអូនមានការប៉ັດខ្លួនឯងជួបឬក៏រឿងរ៉ាវអ្នកណាផ្សេងជួបខ្លួនឯងខ្មោចហ្នឹងណាបាទអញ្ចឹងបងអូនប្រុសចាប់រៀបរាប់មកណាយើងស្ដាប់បាទខែជា5ខែមុន5ខែមុនបាទបាទហើយថ្ងៃទី1ហ្នឹងមកទៅសួរពូម៉ាក់ញ៉ាំបាយទៅប្រហែលជាម៉ោង7បាទហើយទៅញ៉ាំបាយអីហើយឡើងប្រហែលជាម៉ោង9ខ្ញុំក៏សម្រាប់ផ្ទះវិញអើនៅក្នុងភូមិហ្នឹងមានផ្លូវប្រហែលទៅបងបាទអើយើងជិះត្រង់ទៅយើងមានផ្លូវតាមផ្លូវយើងទៅផ្ទះហើយតាមផ្លូវនោះគឺទៅត្រៃអឺអស់ស្ដាប់សំឡេងបងអូនអត់បានរៀងរៀងខ្សោយយូរទៅវាទៅជាស្ដាប់អត់ដឹងនិយាយអីណាបងអូនប្រុសបាទបាទណាឮអត់នឹងឮបន្តទៀតបាទអឺដល់ពេលខ្ញុំខ្ញុំប្អែមផាច់មកវិញឡាមកផ្ទះវិញហើយដល់ពេលមកដល់ផ្លូវហ្នឹងខ្ញុំវាទួលរបស់មានទួលចុះទួលឡើងណាបាទបាទដល់ពេលទួលចុះទួលឡើងខ្ញុំចុះពីទួលហ្នឹងហើយក៏មកដល់លើស្ពានណាទួលហ្នឹងមានស្ពានមួយអូខេខ្ញុំរៀបឡើងអូទៅទួលមកទៀតដល់ម៉ូតូខ្ញុំធាក់ចូលប្រឡុកទៅអាភ្លើងម៉ូតូវិញលើឡើងលើបងអឺហឹមលើឡើងលើទៅស្រាប់តែខ្ញុំឃើញមនុស្សមានធំដូចពួកតែកូនយ៉ាងណាខ្ញុំឃើញវាលប់បបណ្ណានៃដើរឆ្លងផ្លូវអូវាចាំងនឹងអាពលឺភ្លើងម៉ូតូយើងណាថ្ងៃយកចាំងមកផ្លែទៅខ្លួនមានអបប៉ុណ្ណានៃការចុះផ្លូវអូហើយខ្ញុំអត់ងាត់ទេខ្ញុំអត់ហ៊ានទួពូម៉ាក់មកព្រោះគេនៅក្រោយគេខ្លួននៅក្រោយហើយខ្ញុំក៏ស្អត់ងាត់ខ្ញុំជិះឆ្លងផ្លូវហើយខ្ញុំមើលតាមផ្លូវទៀតតែផ្លូវហ្នឹងមានប្រហែល3ទីគុំវានៅសងខាងផ្លូវដល់ពេលអញ្ចឹងខ្ញុំអត់ងាត់ហើយខ្ញុំជិះសុខចិត្តជិះឡានទួហ្នឹងខ្ញុំមានសុខចិត្តកលែងមើលខ្លួនឯងបាទមានផ្លូវឆ្លងកាត់អត់ចាំណាបងណាហើយមើលទៅអត់ឃើញមានហើយដល់តែពេលអត់ឃើញមានខ្ញុំក៏ឡើងទៅលើទួលអត់ខ្ញុំក៏ឆ្លួយមកគិតបានថាអេហើយនេះអឺឡើងទួលមិនមានឃើញមនុស្សដើរឆ្លងផ្លូវអត់ហើយវាប្រាប់ថាអត់ឃើញដល់តែពេលគាត់ថាខ្លាំងថាអត់ឃើញខ្ញុំឡើងរួមឡើងបាក់រួមទីខាងឡើងអញ្ចឹងបើន័យថាយើងឃើញម្នាក់ឯងណាខ្ញុំឃើញម្នាក់ឯងអញ្ចឹងដោយសារតែយើងដួលនៅកន្លែងអត់ដួលទេម៉ូតូយើងធ្លាក់ចូលក្រឡុកទៅដល់ទីគេបាក់ផាំងម៉ូតូមកធ្លាក់ចូលក្រឡុកហើយมันឡើងមកវិញក្នុងភ្លើងម៉ូតូងើយដល់ងើយមកឆាច់ទៅមិនឃើញអត់ឃើញស្មោលស្មោលមនុស្សដាស់ហើយហ្នឹងអញ្ចឹងមិនមែនយើងស្វាងភ្នែកអីណាបងអូនណាអត់ស្វាងមានញ៉ាំអីផងញ៉ាំតបអែមហ្នឹងអូហ្នឹងហើយគាត់ថាយើងទៅញ៉ាំបាអែមហើយមកវិញក៏វាឃើញអញ្ចឹងទៅពេលយកប្រឡប់ហ្នឹងហើយអឺអាហ្នឹងខ្ញុំគ្រាន់តែលើកញ៉ាំគេថាត្រង់ហ្នឹងធ្លាប់មានមនុស្សស្លាប់បើថាខ្ញុំអត់បានដឹងអូខ្ញុំជួបនឹងជួបនៅខាងពោសាទៅទៅនៅខាងពោសាទដែរបាទបាទធម្មតាកន្លែងផ្លូវឡើងចុះឡើងចុះអញ្ចឹងយើងជិះលឿនវាអាចនឹងកើតឧបទ្ទវហេតុបានណាគ្រប់ពេលវេលាហើយតែយើងជិះមិនស្រួលកន្លាច់ហ្នឹងក្បាក់កងងាប់ក៏មានព្រោះវាឡើងចុះហ្នឹងឯងតែជិះលឿនគឺគ្រោះថ្នាក់
ហើយបងមិញហ្នឹងក៏វាឃើញបងប្រុសម្នាក់នោះឆ្លងថ្នល់មិញឡានគេបត់ចូលកន្លែងធ្វើការហ្នឹងគាត់ជិះលួនអូលួនអូបងថាបុកឯតាប៉ុន្តែគាត់ចាប់ប្រាំងដល់វាល្អទឹកភ្លៀងនឹងពេញយើងវារលឹមមិញមុនចូលការផ្សាយឡាងាវមកថាបុកមែនទេណាឯងចូលគៀកនឹងចាំចាប់ដែរក៏វឹបមកគៀកនឹងបុកឡានដែរអានឹងការជិះលឿនណាបងប្អូនជួយប្រឡប់អញ្ចឹងអស់ហើយណាបងប្អូនប្រុសណាបាទអរគុណអរគុណច្រើនហើយជូនពរសិរីសួស្តីបាទសំណាងអស់បាទបាទបាទនេះរឿងរ៉ាវមួយទៀតដែលបងប្អូនបានលើកឡើងជុំវិញនឹងការឃើញនៅពេលនឹងសម្ោលអីចឹងទៅចំពោះរឿងរ៉ាវហ្នឹងក៏ឡោមកមានអ្នកជឿបាទហើយក៏មានអ្នកមិនជឿក៏ប៉ុន្តែអ្នកដែលជឿគឺជារឿងមួយការយល់ឃើញរបស់គាត់ហើយអ្នកមិនជឿក៏វាជារឿងការយល់ឃើញផងគាត់ត្រឹមត្រូវជាងខ្លួនគាត់ថាការយល់ឃើញរបស់យើងម្នាក់វាស្ថិតនៅលើការសម្រេចចិត្តនឹងយល់ឃើញបែបផែនផ្សេងផ្សេងអ្នកខ្លះក៏គាត់ជួបគាត់ជឿហ្នឹងគឺជារឿងត្រឹមត្រូវឯអ្នកគាត់មិនដែលឃើញមិនដែលជួបវាជារឿងត្រឹមត្រូវដូចគ្នាព្រោះវាជារឿងរ៉ាវមិនមែនតែយើងអាចថាអូទៅមើលឃើញជាក់ស្ដែងបានណាបើយើងទៅផ្សារញ៉ាំការ៉េអាហ្នឹងយើងទៅបានបើយើងចង់ឃើញវាមិនទៅបានចង់ទៅមើលកុនទៅកន្លែងរោងកុនទៅយើងមើលឃើញរឿងអីផ្សេងផ្សេងតែរឿងរ៉ាវហ្នឹងវាមិនមែនទេវាជារឿងរ៉ាវបែបជំនឿមួយឬក៏រឿងរ៉ាវបែបព្រលឹងវិញ្ញាណដែលវាមិនមែនអាចកើតមានបានកន្លងមកដូចខ្ញុំកណាបានលើកឡើងអញ្ចឹងណាហើយកន្លែងខ្លះគេហៅថាមានជើងកបហើយកន្លែងខ្លះហ្នឹងគេអាចនិយាយបានថាវាមានអ្នកកាន់បាទអ្នកអីចឹងទៅជាក់ស្ដែងអញ្ចឹងហើយយើងបានឃើញហើយបាទយើងត្រឡប់សារថយក្រោយវិញក៏បានទីច្រើនដងដែរបាទមានបាទតាមបដ ாய் ផ្លូវកាលហ្នឹងយើងខ្ញុំកណាគឺការកើតនៅបតវហេតុគ្រោះថ្នាក់ណាចរាចរណ៍នៅតាមបដ ாய் ផ្លូវជាតិមី4ហ្នឹងបានកណ្ដឹងហ្នឹងវាជាសោកនាដកម្មមួយដ៏ធំធេងហើយអធិស្ឋានសម្រាប់គ្រួសារនៃសពដែលខ្ញុំកណ្ដាលលើកយកមកនិយាយម្ដងទៀត3 4 5ដងទៀតហើយលើកហ្នឹងខ្ញុំគាត់តែចង់ផ្សារភ្ជាប់នៅអ្វីដែលប្រិមិត្តយើងលោកបានចូលរួមបាទនោះគឺការជួបបាតុភិតដែលធ្វើឲ្យឡានមួយឡានទូរីសហ្នឹងគឺស្លាប់បាត់បង់ជីវិតក្នុងសោកនាដកម្មនោះនៅនឹងទីកន្លែងហ្នឹងតែម្ដងទាំងតកង់ទាំងអ្នកធ្វើដំណើរទាំងអស់គ្នាដោយសារតែយើងអាចនិយាយបានថាការបើកបរលឿនឬក៏ផ្លូវស្អាតអញ្ចឹងទៅហើយការជួបវត្តឧបតិវហេតុនេះมันមានអ្នកណាម្នាក់ចង់ជួបទេក៏ប៉ុន្តែវាកើតឡើងបានគ្រប់ពេលវេលាដល់រាប់ណាយើងខ្វះការប្រុងប្រយ័ត្នបាទនៅកន្លែងផ្លូវស្អាតពេកក៏វាគ្រោះថ្នាក់ផ្លូវមិនស្អាតពេកក៏វាអាចនឹងគ្រោះថ្នាក់បាទឡាក់ឡាក់ឧបតិភ័ណ្ឌឯកានមានអញ្ចឹងទៅក៏បាត់បង់ជីវិតនេះរឿងរ៉ាវពិតរឿងរ៉ាវពិតតែម្ដងដែលកើតនៅបណ្ដោយផ្លូវជាតិ4
បន្ទាប់មកបងប្អូនអ្នកធ្វើដំណើរតាមផ្លូវហ្នឹងលោកតែងតែមានការខ្លាចរអើចនិចកាតែខ្ញុំធ្វើដំណើរតាមផ្លូវហ្នឹងកាត់កន្លែងដែលជួបហ្នឹងគឺមានអារម្មណ៍ថាស្រីវជាងក្នុងមកបាទអញ្ចឹងណាហើយមានបងប្អូនខ្លះលោកធ្វើដំណើរទៅជួបអញ្ចឹងដល់កន្លែងហ្នឹងលោកមិនដាច់ហិនលឿនទេល្មមអីចឹងទៅព្រោះការបើកយប់លឿនគឺមិនល្អម៉ាក់ទេហើយជុំកាក៏ឃើញស្រមោលអញ្ចឹងទៅបាទក៏ឃើញស្រមោលនៅឈូររອບនឹងដងផ្លូវណាបដោយដងផ្លូវក្បែរដើមជើនឹងឃើញមកវឹបមកវឹបអញ្ចឹងណាសម្រាប់អ្នកដែលគាត់កត់បានឃើញហើយក៏បានលឺនិយាយតតគ្នារហូតថាម្ដុំនឹងឲ្យតែជីកកាត់ដូចជាមានឃើញស្អីឈូរថ្មឹងពីរនាក់បន្ទាប់មកក៏ប្រសងប្រមាណអង្គដែរដែលលោកបាននិមន្តទៅកាន់ទីកន្លែងនឹងផ្ទាល់កន្លែងដែលជប់ឧបតវហេតុហ្នឹងហើយព្រះអង្គប្រមាណអង្គក៏លោកធ្វើកិច្ចបាទនមស្ការឬក៏ធ្វើកិច្ចបញ្ជូនព្រលឹងវិញ្ញាណខន្ធសាកសពព្រលឹងវិញ្ញាណហ្នឹងនៅទីកន្លែងហ្នឹងសូមឲ្យទៅកាន់សុគតិភពនិងប្រោះព្រំសេរីសុស្ដីកុំឲ្យមានរឿងអីកើតឡើងក៏នឹងមានបងប្អូនអ្នកកំពុងសោមដឹកច្បាស់កំពុងស្ដាប់ដែរណា 102.5 ខែប្រសិទ្ធវិយោយើងបាទក៏រៀបចំពិធីបែបសាសនាហ្នឹងបាទសាសនាក៏បានធ្វើតាមនឹងទៅហើយក៏បានស្ងប់សុខទៅតាមនឹងដែរអញ្ចឹងបានន័យថាម៉េចត្រឡប់មកវិញគឺព្រលឹងវិញ្ញាណវិលវល់គេហៅថាមួយម៉ាត់យ៉ាងខ្លីថាគឺខ្មោចតៃហោងតែអញ្ចឹងប៉ាំងភ្លឹបអានឹងយើងអត់ដឹងផងបើថាកើតឆាស់ឈឺស្លាប់អានឹងដឹងអាថាអញអាត្មាអញឬក៏អញតែបន្តិចគឺនឹងរលត់សង្ខារណាចាប់ផ្ដើមយើងកើតចាស់ឈឺស្លាប់តាមច្បាប់ធម្មជាតិចាប់ផ្ដើមអាហ្នឹងគឺធ្វើមិនទេវាជាវាវត្តនៃជីវិតរបស់មនុស្សយើងតែត្រូវទៅគឺទៅហើយมันអាចជីវិតអមតៈដូចក្នុងរឿងជីកងបានទេចាប់ផ្ដើមរួចដាររួចអីហ្នឹងគឺយើងចាប់ផ្ដើមជាថ្មីជីវិតជាថ្មីថ្ងៃមុខតែនេះអត់ទេបាក់ភ្លឹបអត់ដឹងខ្លួនស្លាប់ឡើយគឺជារឿងរ៉ាវទឹកបងប្អូនណាបាទឥឡូវយើងជួបការជួបរួមបន្តទៀតអឺបាទជម្រាបសួរអឺស្ដាប់បានទេបងបាទស្ដាប់បានទូរស័ព្ទពីខាងណាបងមកពីគូចិត្តតង់បងបងចិត្តតង់ណាបាទអញ្ចឹងមានអីជួបរួមដែរសូមចាប់ផ្ដើមចុះខ្ញុំមានរឿងមួយដែលខ្ញុំមកជួយឆាយជាវិបត្តិឆ្នាំបងប្អូនគុំបើកសំឡេងវិទ្យុឡងចូលវាលឹកគឺចឹងទៅអ្នកដែលកត់ស្ដាប់លោកដែលកត់ស្ដាប់ចឹងពិបាកស្ដាប់ណាស់ស្ដាប់បានណាបងបាទហ្នឹងហើយចឹងចាប់ផ្ដើមបន្តចុះរឿងហ្នឹងការញឹមនឹកហ្នឹងឃើញពីណាគេម្នាក់ទៅក្បាលមកអាចារ្យអើយតែកែទីយកជួបបារីវាហើយមកថាណាគេហើយហើយមកថាម៉ែមរអីមកអត់ទេចឹងហើយវាហើយមកថាប
ខ្លួនឯងដូចម៉ែខ្ញុំម៉ែមិនអត់ចិត្តម៉ែទៅសួរថាម៉ែមិនម៉ែមិនយកអីឡើយកូនខ្ញុំមិនមិនអត់ផងទេអត់ដឹងអីផងពេលនេះខ្ញុំឃើញសក់កត្រឿងរឿងបងក្បាតខ្ញុំតាមនេះណាតែប៉ុណ្្នឹងឯងណាតែប៉ុណ្្នឹងឯងប៉ុណ្ណាប៉ុនចាប់ហ្នឹងពេលហើយខ្ញុំមើលមកស្ទូទៅតាមម៉ៃបបហើយក៏បិទប្រអួតទៅក៏បានកេងលងលក់ទៅណាហើយម៉ៃទៅសួរយាយខ្ញុំហ្នឹងថាមានទៅតអីកន្លែងឆ្កោតយាយថាបានផងបងជីមកបាក់ចាំបងសួរបងបន្តបន្តទេរយៈដល់ចប់ឬក៏អស់ហើយចំពោះរឿងរ៉ាវហ្នឹងអស់ហើយបងអស់ហើយអរគុណណាបងណាសុខសប្បាយសុខសាន្តល្អណាស់ហើយអរគុណសម្រាប់ការចូលរួមរបស់បងណាទោះបីជាពេលយើងស្ដាប់មិនសូវជាបានយកសាច់រឿងច្រើនក៏ប៉ុន្តែអរគុណមែនទែនសម្រាប់ការពិតសម្រាប់បងដែលគិតថាបានចូលរួមហើយចែករំលែកការពិតឥឡូវជួបប្រិមិត្តយើងបន្តទៀតបាទអឡូជម្រាបសួរបាទជម្រាបសួរបងបាទអរគុណទូរស័ព្ទពីខាងណាដែរបងបាទខេត្តសិង្ហបុរីបងខាងខេត្តសិង្ហបុរីណាកំពុងតាមដានស្ដាប់ម្នាក់ឯងទេបងបាទបងក្នុងមុងនៅក្នុងមុងហ្នឹងហើយព្យាយាមដើម្បីធ្វើយ៉ាងណាចែករំលែកនឹងការពិតអូបងគឺនឹងចង់មួយខែនេះអូបាទតើតើមានការពិតដែរបានព្យាយាមបងណាខ្ញុំមិនចូលម្ដងប៉ុន្តែបាន3ម៉ាត់បាទអូតើឥឡូវបានចូលរួមហ្មងកុំឲ្យដាច់ឥឡូវប្រហែលជាអាចរឿងរ៉ាវហ្នឹងក៏វាវែងគួរសមឬក៏យ៉ាងណាសុំសុំចាប់ផ្ដើមបាទចង់ជួយឲ្យបញ្ជាក់តែរឿងពិតគឺស្រុកខ្មែរបាទមិនមែនជួយតែតាមក៏អ្នកជួបតែម្ដងបងមិនមែនបងអ្នកជួបអ្នកណាអ្នកជួបថាតាខ្ញុំអូខាងឪពុកណាបាទបាទតែគាត់និយាយទៅពីគាត់នៅកម្លាំងបាទណាបងទៅកណ្ដាលនេះគេគាត់ពីអ្នកអ្នកគាត់ចូលតាមបឋមនឹងទីកែបងបាទទៅកណ្ដាលណាមកគាត់ធំសាក់ធូបអូគាត់កំពុងគាត់សួរថាខ្សែនេះគាត់ធូបបងគាត់សាក់ធំគាត់ធំទាំងរត់ទៅបើនៅក្បែរផ្លូវដែរបងគឺទាំងទៅឃើញកន្លែងរៀបបន្ទោស្វាក៏ពេលខ្ញុំចាស់សំទៅក៏ថាស្មានតែចាស់ណាស់ហើយគាត់ក៏កាយអាកបនឹងទាំងនោះបងបាទគាត់មកធ្វើការជាងមកខ្ញុំសពស្រីស្រីទាំងនំពេញស្លាប់បងអូថានេះមិនស្ដាយស្ដាយក៏ពេលមានស្ដាយស្ដាយគាត់ចូលគាត់សូត្រមុនប្រព្រឹត្តនេះទៅក៏នៅរៀនរស់ឡើងវិញណាបងអញ្ចឹងដល់ពេលខ្ញុំទៅស្ទូទៅណាស់ដល់បាត់ទាំងតាមមានលើណាអូនណែនគាត់គាត់ហើយមកមកចាំលើក្បាយបាននេះចឹងគាត់ក៏គាត់ជូននារីនឹងទៅផ្ទះទៅជូនបាត់ផ្ទះនារីហ្នឹងបងទៅតាមមកបាត់ខ្លួនទៅហើយបាត់ដល់ម៉ែហើយចាំបកគេស្លាប់ហើយកុំមកហើយកូនណាកុំឲ្យទៅរត់ទៅខ្លួនឯងទៅទៅមកកុំអត់ចិត្តយកអង្គបងអង្គបាទអីតែគេមិនស្ពេកដូចសារទេបងបាទសួរបាយទៅឲ្យខ្ញុំទៅខ្ញុំណាក៏បាល់ស្គីទៅក
កូននៅរួមហើយនៅបងអញ្ចឹងទៅក៏ហៅបានលើទាំងទៅទូសំណើសំឡងដាសាចប់បានហើយស្គាល់ចង់បានអីទេចង់ស្ទឹកគ្រូអានរីអត់បានអត់ជីវិតទេណងបាទអរគុណអរគុណអរគុណបាទអរគុណមែនទែនសម្រាប់ការចូលរួមផងបងបាទសុខសប្បាយសិរីសួស្តីណងឯងខ្ញុំមិនដឹងរឿងនឹងយ៉ាងណាប៉ុន្តែខ្ញុំអរគុណសម្រាប់ការចូលរួមផងបងហើយចំពោះអាចចំណុចហ្នឹងវាមានមែនបងប្អូនចំណុចត្រង់ថាមនុស្សភ្លឹកមនុស្សអីយកច្រឡំយកអីហើយសម្រាប់ខ្មែរយើងមានមកដល់ពេលនេះគឺនៅតែមានរឿងរ៉ាវអស់ហ្នឹងណាបាទមីងនឹងស្លាប់ហើយក៏ប៉ុន្តែបានចូលរូបចូលកាយវិញក៏បានដឹងខ្លួនអីវិញចឹងទៅមានមកដល់ពេលនេះឥឡូវនេះសុំពេលវេលា1នាទីជាងក្នុងការយើងជួបជាមួយនឹងម្ចាស់ឧបត្ថម្ភនៃការផ្សាយកម្មវិធីយើងបន្តិចគឺស្រាប់នៅកម្ពុជាបាទសូមអញ្ជើញបានអ្នកចូលចិត្តលេងភ្លេងត្រូវលេងឲ្យកាន់តែអស់មួយកម្រិតទៀតមានវិធីច្រើនក្នុងការបង្កើតចង្វាក់ភ្លេងឲ្យកាន់តែសប្បាយបើអ្នកចូលចិត្តផ្សងព្រេងត្រូវតែបន្តស្វែងរកផ្លូវទៅកាន់កន្លែងផ្សងព្រេងមួយដ៏អស្ចារ្យអ្នកចូលចិត្តសេរីភាពត្រូវតែហ៊ានសាកល្បងលើពិភពក្លាហានរបស់អ្នកហើយបើអ្នកចូលចិត្តរសជាតិនិភពទាន់សម័យដល់ពេលទទួលយករសជាតិថ្មីជាមួយគ្នាស្រាប់មានកម្ពុជារសជាតិនិភពទាន់សម័យពិសារដោយការទទួលខុសត្រូវឱកាសការងារពិសេសក្រុមហ៊ុនខ្មែរ Beverages Limited ជាក្រុមហ៊ុនផលិតស្រាបៀរកម្ពុជាស្រាបៀរ Stout, Bailey Black និងភេសជ្ជៈជាច្រើនមុខទៀតដែលមានគុណភាពខ្ពស់នៅប្រទេសកម្ពុជាក្រុមហ៊ុនត្រូវការជ្រើសរើសនារីជំរុញការលក់ជាច្រើនអ្នកដែលមានលក្ខណៈសម្បត្តិដូចខាងក្រោមមានអាយុចាប់ពី20រហូតដល់35ឆ្នាំមានរូបសម្បត្តិសមរម្យរួសរាយរាក់ទាក់មានការតាំងចិត្តខ្ពស់ក្នុងការងារនិងអាចធ្វើការងារជាក្រុមបានមានអត្ថភាពចំពោះអ្នកដែលមានបទពិសោធន៍ខាងផ្នែកលក់អត្ថប្រយោជន៍ទទួលបានប្រាក់ចំណូលអាចទទួលបានរហូតដល់300ដុល្លារក្នុងមួយខែការឈប់សម្រាកប្រចាំសប្តាហ៍និងប្រចាំឆ្នាំការធានារ៉ាប់រងគ្រោះថ្នាក់ការងារនិងមធ្យោបាយធ្វើដំណើរព័ត៌មានបន្ថែមសូមទំនាក់ទំនង086 565 145 144 067 666 880បាទឥឡូវយើងត្រឡប់មកវិញបងប្អូនប្រិមិត្តស្ដាប់ណាបាទនៅកាលហើយមានប្រិមិត្តយើងមួយចំនួនក៏លោកថាដូចជាសង្ស័យដូចជាមិនសូវថាអាចជឿណាជុំវិញនឹងមនុស្សស្លាប់ហើយឲ្យហៅឲ្យឃើញហើយសូត្រវេទមន្តឲ្យរស់ឡើងវិញឯហ្នឹងអាហ្នឹងខ្ញុំមិនដឹងដែរយើងមើលមិនឃើញអាផ្លូវងឹតវាមិនដឹងអ្នកខ្លះគ្រូមកគេខ្លាំងគេអីចឹងទៅតែមិនដឹងទេក៏ប៉ុន្តែអាហ្នឹងមិនដឹងមិនអាចនិយាយបានទេព្រោះយកអត់ដឹងប៉ុន្តែអ្វីដែលអាចនិយាយបានថាការផ្លឹករបស់មនុស្សឬក៏ការយកមនុស្សច្រឡំឯហ្នឹងពីអើយមកមានខ្ញុំជាមនុស្សម្នាក់
ដែលស្ថិតនៅក្នុងគ្រួសារខ្ញុំផ្ទាល់លពុកផ្ទាល់គឺចាស់បាទចំណោះហ្នឹងនិយាយយូរហើយគាត់ទៅប៉ៃលិនរោត្បូងហ្នឹងត្បូងសបោប៉ៃលិនយើងបាត់ត្បូងបាត់ប៉ៃលិនចិត្តគ្នាមិនចឹងបងប្អូនរួចអស់ហើយដណ្ដាតរួចអស់ហើយនៅថ្ងៃទៅណាដល់តែមានគ្រូគេពីអើយនឹងជិះកាត់ទៅថាឃើញរនិញរណោមាននេះមាននោះមកចាំហែហោមយកបលឹងទៅហើយឲ្យចោះចាស់ឡើងយើងទៅមើលទៅគ្រូអីចឹងទៅបានតន្ទោលអីមកវិញទៅរស់ឪពុករស់មិនដោះឡើយនេះយើងមិនជឿមិនបាននេះរឿងផ្លូវហ្នឹងបាទអញ្ចឹងតាមការគិតពិចារណារៀងខ្លួនទេដោយសារតែពេលវេលាវាខ្លីពេកបងប្អូនអញ្ចឹងមានតែសប្តាហ៍ក្រោយហើយថាចាក់រឿងហ្នឹងគឺដោយសារការចប់មាត់ចប់កមួយបងប្អូនលោកចូលរួមច្រើននៃការរៀបរាប់ច្រើនទៅវាពេកខ្លីអញ្ចឹងមានតែការជួបគ្នានៅសប្តាហ៍ក្រោយនឹងតាមការសន្យាយើងជួបគ្នាទៀតម៉ោង 9:10 យប់បងប្អូនណាអញ្ចឹងគណៈពេលនេះខ្ញុំកណារខ្ញុំបាទអ៊ំកសោះក្រោយថ្វាយបង្គំលាតែម្ដងគ្រប់លាបាទ